ឡានអ្នកណាអញ្ចេះអូអាពៅពៅមកហើយកូនអូកូនខ្ញុំតាអឺអាពៅ ម៉ែសុខសប្បាយម៉ែ មកមកអា បាទទៅមកដល់អូយនឹកម៉ែដល់ហើយនេះបាទ អូយម៉ែក៏នឹកកូនឯងដែរ បាទ កូនអើយ នេះកូនមានរបស់តិចតួចផ្ញើម៉ែណាម៉ែណា អញ្ចឹងហីអឺអរគុណណាកូនអីទេហ្នឹងហើយហីមិនដែរកូនឯងសុខសប្បាយទេណា អត់អីទេម៉ែហើយចាំម៉ែឯងសុខភាពមិនដែរ អូយតែប៉ុណ្្នឹងចាស់ហ៎ អូអឺបងទៅមកដល់បងហើយបងទៅមកពីណាវិញ អូមកពីចការហ្នឹង សុខសប្បាយបងណោះ មានអីបើសុខសប្បាយចុះឯង ណែ បាទ ឯងឃើញបងអូនឯងហ៎មានឡានទំនើបជិះមានតួនាទីមានមុខមានមាត់ក្នុងសង្គមណាទៅណាមកណាចូលគេចុះហើយចុះឯងមានអីខ្លះញិចងើកញិចងើកលើតែស្រុកភូមិហ្នឹងការងារក៏មិនដឹងការងារអីបានតែមួយយ៉ាងគត់ទៅវាលស្រែមើលគោមើលក្បីទៅត្រឹមហុំរកអីឲ្យបងហុំ បាទម៉ែ ទៅមានបានកាយអីមកកូនមកអង្គុយលេងអឺមកមកកូន ហើយអត់អីទេម៉ែអឺហ្នឹងហើយសុខភាពអត់អីទេម៉ែណោះ អឺហើយកូនឯងនៅនោះអត់អីទេណា អ សុខ ត់អីទេម៉ែ សប្បាយទេហ៎ ការងាររលូនធម្មតា ម៉ែផឹកមិញនេះខ្ញុំបានទិញសាច់កន្លះគីឡូដែរខ្ញុំគិតថាយើងឆាបន្លែនៅក្រោយផ្ទះហ្នឹងម៉ែណា ស្អីគេប្អូនមកទាំងមូលធ្វើម្ហូបមកមុខហ្នឹង អត់អី ហ៎ អត់អី អាណាស៊ីអាណាអត់ឯងចិត្តតែយករួយពីមាត់មក កូន អត់ទេ តែប៉ុណ្្នឹងបានហើយម៉ែអត់អីទេ ហុយអត់ទេកូនអចេះចាំម៉ែទៅសាកដោយខ្លួនឯងម៉ែទិញត្រីទិញសាច់អីមកធ្វើឲ្យបាន4 5មកកូនឯងយូរយូរមកម្ដងអត់មានធ្វើអញ្ចឹងទេ បាទ ហ្នឹងហើយ អត់អីទេអរគុណច្រើន កូនអង្គុយលេងណាម៉ែទៅសិន បាទម៉ែបាទបាទ មានបានកាយឯងនេះ បងអង្គុយលេងសិនណាបង ខាតជួបបងយូរហើយអឺបងអឺខ្ញុំចង់សុំសួរបងមួយណាខ្ញុំសួរបងច្រើនដងហើយតែបងអត់ដែលបានប្រាប់ខ្ញុំសោះខ្ញុំចង់ដឹងថាមូលហេតុអីបានបងអត់ព្រមទៅធ្វើការទៅទីក្រុងជាមួយនឹងខ្ញុំអញ្ចឹងសមត្ថភាពបងអឺចំណេះជំនាញរបស់បងខ្ញុំជឿថាបើសិនជាបងទៅបងនឹងបានល្អប្រសើរជាងខ្ញុំឆ្ងាយឆ្ងាយឆ្ងាយមែនទែនហ្មងណាហើយបងឯងគិតថាបងឯងធ្វើអញ្ចឹងរងថ្ងៃនៅអញ្ចឹងបានរងថ្ងៃបងឯងគិតថាគ្រប់គ្រាន់សម្រាប់បងឯងមែន អាបើម៉ែគាត់ចាស់ហើយគាត់អាយុច្រើនហើយយើងមានតែបងប្អូនតែ2នាក់3នាក់នឹងម៉ែបើសិនជាបងទៅធ្វើការនៅទីក្រុងទៀតសួរថាពេលដែលម៉ែឈឺបានអ្នកណាទៅមើលថែគាត់អញ្ចឹងបងឃើញឯងធ្វើការនៅទីក្រុងគឺទទួលបានជោគជ័យហើយលើកមុខលើកមុខលើកមាត់គ្រួសាររបស់យើងគឺបងសប្បាយចិត្តណាស់ឲ្យតែឯងខិតខំធ្វើការងារហើយមកលើកស្ទួយដល់មុខមាត់គ្រួសាររបស់យើងគឺបងសប្បាយចិត្តហើយចំពោះរឿងកិច្ចការងារនៅផ្ទះមើលថែម៉ែបងជាអ្នកទទួលរ៉ាប់រងទាំងអស់ណា បាទអរគុណច្រើនមែនទែនលើកនេះបងបានប្រាប់ការពិតមកប្អូនពិតជាអរគុណសម្រាប់ការលះបង់របស់បងណា អូន ម៉ែ ឲ្យម៉ែសុំទោសណាកូនម៉ែចង់ឲ្យកូនមានអនាគតល្អមានមុខមាត់មានការងារល្អៗធ្វើនឹងគេម៉ែនេះម៉ែជេរកូនថាកូនតែទោះបីម៉ែជេរកូនយ៉ាងណាក៏កូនមិនព្រមទៅដែរ ម៉ែម៉ែសុំទោសកូនទៅអីអ្វីដែលកូនធ្វើនេះគឺដើម្បីនឹងម៉ែកូនស្រឡាញ់ទីនេះកូនស្រឡាញ់ស្រុកស្រែចម្ការសំខាន់បំផុតឲ្យតែម៉ែមានសុខភាពល្អហើយអាយុវែងគឺខ្ញុំសប្បាយចិត្តណាស់ ម៉ែសុំទោសកូនដែលកូនស៊ូពិបាករស់នៅជាមួយម៉ែមើលថែទាំម៉ែតែខ្លួនឯងមិនដែលបានទៅណានឹងគេម៉ែសុំទោសកូន ម៉ែ តែម៉ែបំផ្លាញអនាគតកូនក្តីសម្បត្តិរបស់កូន ម៉ែមិនក៏ម៉ែនិយាយចឹងម៉ែសំខាន់ឲ្យតែម៉ែនេះមានសុខភាពល្អអាយុវែងគឺកូនសប្បាយចិត្តណាស់ទៅហើយ ម៉ែស្រឡាញ់កូនណា ជប់យំម៉ែណា